មិនចេះតិតហើយជួនបង្កថាมันបានដកកំភ្លើងគំរាមជួនរងគ្រោះទេតែសៀតសំញាញនៅចង្កេះតែបំណងនៅមុននេះបន្តិចផេកផ្សព្វផ្សាយរបស់ស្នងកានកាបារដ្ឋាភិបាលប្រុសពេញបានបង្ខោះវីដេអូឃ្លីបរបស់ជួនរងគ្រោះភ្ជាប់ជាមួយនឹងសំណេរថាសក្តិ័យបកស្រាយបំភ្លឺរបស់ក្រមការងារបរិមាននិងប្រតិកម្មរហ័ស នាយស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញតពើងទៅនឹងសារព័ត៌មានមួយចំនួនដែលបានចោទសាយព័ត៌មានខុសពីការពិតលើករណីគ្រោះថ្នាក់ចរាចរណ៍មួយរវាងរថយន្តនិងម៉ូតូដែលកើតឡើងនៅវេលាម៉ោង4:30នាទីព្រឹកថ្ងៃទី10ខែមករាឆ្នាំ2020ចាក់ស្ដែងតាមការបំភ្លឺរបស់ជំនាញនគរបាល គឺมันមានការដកកំភ្លើងទៅរៀបកំហៃនោះទេគ្រាន់តែបានឃើញជួនបង្កស៊ីតកំភ្លើងនៅក្នុងចង្កេះហើយកំភ្លើងនេះត្រូវបានដកហូតយកមករដ្ឋាភិបាលនៅប៉ូសនគរបាលរដ្ឋបាលផ្សារថ្មីទី1នៅពេលកំឡុងចំណាញនៃអធិការដ្ឋាននគរបាលខណ្ឌរុនពេញបានទៅដល់ទីកន្លែងកាត់ហេតុករណីនេះ ត្រូវបានបញ្ជាក់ដោយមានការឯកភាពយល់ព្រមរវាងភៀកីទាំង雙ខាងដោយភៀកីបង្កជាម្ចាស់រជនបានយល់ព្រមសងសំណងទៅជួនរងគ្រោះចំនួនទឹកប្រាក់1000ដុល្លារនិងជួយចិញ្ចែងថ្លៃព្យាបាលជំងឺនៅមន្ទីរពេទ្យផងដែរសូមបញ្ជាក់ថានៅម៉ោងប្រមាណ4:30នាទីទាបព្រឹលថ្ងៃទី10ខែមករាឆ្នាំ2021នៅមណ្ឌលភាសាថុំថ្មីក្នុងសង្កាត់ភាសាទី1ខណ្ឌដូនពេញ បារះមានកំភ្លើងសៀតនៅចង្កេះម្នាក់បានផាក់ស៊ីឡាងស្រវឹងត្រាក់ភ្នែករួចបើករទុនទៅគៀអ្នកម៉ូតូបណ្ដាលឲ្យដួលបាក់ឆ្អឹងដល់ក្បတ်និងរបួសប្រអប់ជើងស្រាប់តែពេលនោះជួនទំនើងជាអ្នកបើករទុនបានដកកំភ្លើងពីចង្កេះកាន់កម្រាមរួចសួរជួនរកនោះថាឯងចង់យ៉ាងម៉េច បរោះម្នាក់នោះសុំមិនបញ្ចេញឈ្មោះបានឲ្យដឹងថាមុនដំបងកាត់ខឿនរົດយន្តព្រុសបើកបរដោយបរោះម្នាក់ដែលដកកំព្លើងបានបើកឡានស្រុកគ្នាតាមបណ្ដោយផ្លូវ73គៀនផ្សារធំថ្មីហើយឃើញរົດយន្តបានបើកកៀកម៉ូតូបណ្ដាលឲ្យឌូលហើយបានដកកំព្លើងពីចង្កេះស្រ័យថាហែងចង់យ៉ាងម៉េចជឿលោកគ្រូបានលើកដៃសំភះសុំគុំអោយបានអី អ្នកដែលមើលឃើញហេតុការណ៍នោះបានរួតមកជួយជួនរងគ្រោះដែលដួលម៉ូតូបាក់ដងកបិតនិងត្រូវប្រអប់ជើងក៏បញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗផងដែរប្រភពបានបញ្តតថាបន្ទាប់មកអ្នកដដែលបង្កនៅតែសម្ញែងសំភ្លឿងនៅមុខសម្បត្តិកិច្ចដដាទើបសម្បត្តិកិច្ចសម្ដោះទុកសិនតែជួនមកកប្រគល់ឲ្យកំព្លឿងមិនប្រគល់គ្រប់ឲ្យនេះទេហើយបានស្រ័យគំហកដាក់សម្បត្តិកិច្ចថែមទៀតផង អ្នកបង្កបានສາຍປັບກົງការងារຖ້າຄົນມີຫມົກងារជាກອງລິດອວັດທັດແລະມີទຸນນະຕີជាເນរ້ອງມະជ្ជບັນດົນវឹកវើ່ນພົំរຽບໃຫ້ຄົນបានຈេញពិភ័ក្សສີមួយຄັ້ງໃຫ້ບຳນອງບາກລົດຊົນໝອກផ្ទះរបស់ຄົນໃນຈິດກ ଳ າຍກະໄຮດຈົນໄກກ້ອຍໝອກຊຸນລົງຄູມັນຈັງឲ្យມີເລື່ອງໄວឆ្ងាយ កੌមមិនបានដាក់ពាក្យបណ្តឹងទៅពោះអ្នកក្បាលទេដោយសុំតែឲ្យជួនបង្កចែងថ្លៃពិសេសបាលនៅមន្តីបាតប៉ុណោះដើម្បីបិជ្ចាប់រឿងជុំវិញករណីនេះអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចែងសេចក្តីបំភ្លឺនិងបដិសេធថាបុគ្គលឈ្មោះសុកណាម៉ាលីដូមិនមានឈ្មោះនៅក្នុងក្របខ័ណ្ឌកងរាជអាវុធហត្ថនិងអាវុធឃ្លីម៉ាកឡុក59លេខ29 99ក៏មិនមែននៅក្នុងបញ្ជីគ្រប់គ្រងរបស់កងរាជអាវុធហត្ថផងដែរអ្នកនាំពាកកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចេញសេចក្តីបំភ្លឺថាខ្ញុំបាទអ៊ំដំសណៃត្រីអេហ៊ីអ្នកនាំពាកកងរាជអាវុធហត្ថលើផ្ទៃប្រទេសសូមជម្រាបជូនសាធារណជនអ្នកសាព័រមីនជ្រាបថាកងរាជអាវុធហត្ថបានធ្វើការចោះទรวจពិនិត្យនិងស្រាវជ្រាវដល់កន្លែងកើតហេតុតាមនីតិវិធី ក្រុមជំនាញកងរាជអាវុធហត្ថបានបញ្ជាក់ថាមគុលដាជាជុនបង្កដកកំភ្លើងនិងម្ដំផ្សារថ្មីស្ថិតនៅក្នុងសង្កាត់ទី1ខណ្ឌនួនពេញរាជធានីភ្នំពេញពេលវេលាប្រមាណ4និង30នាទីទាបភ្លឺថ្ងៃទី10ខែមករាឆ្នាំ2021មានឈ្មោះថាសុកសុកណាម៉ាលីដូប្រភេទប្រុសថ្ងៃខែឆ្នាំកំណត់ថ្ងៃទី17ខែ8ឆ្នាំ1993មានទីលំនៅនៅផ្ទះលេខ12អឺសេរ៉ូផ្លូវលេខ បាទសប្រាំបីសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញបុគ្គលឈ្មោះសុកណាម៉ាលីដូมันមានឈ្មោះនៅក្នុងក្របខ័ណ្ឌការងារកងរាជអាវុធហត្ថនិងមានអត្តលេខលក59លេខ2999ក៏มันមាននៅក្នុងបញ្ជីក្របក្រើងរបស់កងរាជអាវុធហត្ថផងដែរបច្ចុប្បន្នមន្ត្រីនគរបាល ជាតតោនៃកងរាជអាវុធហត្ថកំពុងធ្វើការស្រាវជ្រាវរពឹកខាងលើដើម្បីបញ្ជាក់ការពិតនិងអនុវត្តតាមផ្លេច្បាប់ក្រោមការដឹកនាំរបស់ឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសជាគោលចម្បងបុគ្គលិកនៃកងរាជអាវុធហត្ថ រូបណាដែលប្រព្រឹត្តនៅកំហុសខងល្មើសវិន័យកងទ័ពត្រូវតែអនុវត្តទណ្ឌកម្មវិន័យដូចមានចែងក្នុងបទបញ្ញត្តិនៃបទវិជាទូទៅនិងលក្ខណ្ឌិកៈសម្រាប់យោធិននៃកងយុទ្ធពលខេមរៈភូមិន្ទក្នុងករណីបុគ្គលណាប្រព្រឹត្តល្មើសត្រូវតែបញ្ជូនបុគ្គលនោះទៅកាន់តុលាការផ្ដំធិទុះតច្បាប់ ដោយពាក្យស្លោកដែលបានដាក់ចេញនេះពេលកន្លងមើលមានន័យថាចំពោះប្រតិជាតិត្រូវតែការពារចំពោះប្រជាត្រូវតែបំរើច្បាប់ត្រូវតែគ្រប់បាត់មឺត្រូវតែបង្ក្រាបបាទហើយចំពោះអត្ថបទព័ត៌មាននេះច្បាស់សូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា